ហើយឲ្យយើងបាននៅសេចក្តីសុខអញ្ចឹងកាលណាបើយើងចង់បានសុខយើងត្រូវធ្វើបុណ្យណាញាតិញោមបើថាមិនចង់បានសុខទេមិនអាចធ្វើទេអញ្ចឹងពុទ្ធបរិស័ទទាំងអស់ដែលបានជួយមកនេះសុទ្ធតែចង់សុខគ្រប់គ្នាហើយព្រោះសេចក្តីសុខនេះឯងគឺជាឈ្មោះរបស់បុណ្យកាលណាយើងធ្វើបុណ្យទៅបាននៅសេចក្តីសុខដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមាភិកវេបញ្ញាណੰភយត្ថាសកថាងភិកវេអធិវេជណੰយតិទាំងបញ្ញាណੰមនីភិក្ខុទាំងឡាយឈ្មោះថាបុណ្យមិនជាអ្វីដតីឡើយគឺជាឈ្មោះនៃសេចក្តីសុខសេចក្តីសុខនោះសោតក៏ជាឈ្មោះរបស់បុណ្យអញ្ចឹងបុណ្យនេះជាធម្មជាតិមួយឲ្យយើងបាននៅសេចក្តីសុខទាំងនៅក្នុងបច្ចុប្បន្ននេះនិងទាំងក្នុងសពនៅក្នុងបរលោកសេចក្តីសុខរបស់ញាតិញោមមាន4ប្រការទី1ហៅថាអដ្ឋិសុខសុខព្រោះមានទ្រព្យសម្បត្តិអត់ហ្នឹងហើយសុខព្រោះមានទ្រព្យសម្បត្តិញាតិញោមមានទ្រព្យសម្បត្តិបានសេចក្តីសុខមែនទេញាតិញោមហើយមានទ្រព្យសម្បត្តិដោយអាស្រ័យអីថាដោយអាស្រ័យនៃការធ្វើទានដោយញោមចេញមកពីខាងកុលបរិយអញ្ចឹងនាំតៃទៀនមកប្រកែណាអាហ្នឹងគេហៅថាកំពុងធ្វើទៀនការធ្វើទៀននឹងឯងរមែងមានទ្រព្យសម្បត្តិណាហើយទ្រព្យសម្បត្តិហ្នឹងបើបានផលនៅក្នុងសੰប្រាយកៈភពកមុខពេលបន្ទាប់អំពីស្លាប់ទៅនឹងហើយអាហ្នឹងគឺបានទ្រព្យសម្បត្តិហ្នឹងអញ្ចឹងចង់បញ្ជាក់ថាពុទ្ធបរិស័ទហ្នឹងដែលបានសុខបានគឺសុខមួយក៏សុខមានទ្រព្យសម្បត្តិទាំងឯងទី2បរិភោគសុខបានន័យថាសុខដែលបានប្រើប្រាស់នៅទ្រព្យសម្បត្តិនោះយើងមានទ្រព្យសម្បត្តិហើយសក់មួយទៀតគឺយើងបានប្រើប្រាស់ដោយញោមខ្លះក៏មានទ្រព្យសម្បត្តិដែរតែហ៊ានប្រើមែនទេញាតិញោមណាអូមានម៉ូតូមានឡាននឹងអត់ហ៊ានជិះទេសឹកចិត្តគ្រប់ទុកខ្លាចចេះស៊ីខ្លាចចាស់ខ្លាចអីចឹងទៅអត់ហ៊ានប្រើទេហើយសួរថាហេតុអីអត់ប្រើមិនបានមកវាអត់បុណ្យនៃការប្រើប្រាស់នឹងដែរធ្វើបុណ្យស្ដាយក្រោយញាតិញោមអើយអើញាតិញោមធ្វើបុណ្យកុំស្ដាយក្រោយណាហ្នឹងហើយយើងធ្វើបន់ហើយយើងធ្វើទៅកុំស្ដាយក្រោយគិតថាបើដឹងអញ្ចឹងឯងមិនធ្វើបន់នឹងសបើដឹងអញ្ចឹងឯងមិនមកសនឹងកុំស្ដាយក្រោយអ្វីដែលយើងបានធ្វើហើយយើងក៏បីធ្វើដោយសេចក្តីជាថ្លាកាលណាបើយើងស្ដាយក្រោយយើងមានទ្រព្យសម្បត្តិតែអត់បានប្រើប្រាស់យល់ទេញាតិញោមណាតែយើងស្ដាយក្រោយបានប្រើប្រាស់ទេអញ្ចឹងសេចក្តីសុខរបស់ញាតិញោមគឺសុខបានប្រើប្រាស់នៅទ្រព្យសម្បត្តិដូចជាឡានដូចម៉ូតូដីស្រែច្បារដំណាំផ្ទះសំបាយរស់នៅស្រួលហ្នឹងសិតតែយើងបានប្រើប្រាស់ហើយកើតឡើងព្រោះអាស្រ័យបុណ្យដែលយើងធ្វើទានហ្នឹងឯងហ្នឹងគឺសុខទី2ហ្នឹងគឺបរិភោគសុខបានប្រើប្រាស់ទ្រព្យសម្បត្តិ